បាទខ្ញុំបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះដែរខ្ញុំបាទបានមកដល់ផ្ទះបងអូនស្រីរតសាជាថ្មីម្ដងទៀតបាទដើម្បីមកកំងបាយភ្លើងមាន់បាទបាយភ្លើងមាន់ចំនួន50ប្រអប់បាទខ្ញុំត្រូវកំងបងអូនស្រីរត100ប្រអប់ក៏ប៉ុន្តែឥឡូវនេះខ្ញុំកំង50ប្រអប់សិនបាទព្រោះខ្ញុំដាក់ម៉ូតូខ្ញុំដឹកទៅតើអត់អស់ទេបាទដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនក្មួយក្មួយអ៊ំពូមីងដែលគាត់មានជីវភាពខ្សត់ខ្សោយនៅតាមដងផ្លូវជាដើមបាទដោយសារថវិកាខ្ញុំទទួលបាននេះគឺបានពីបងស្រីម៉ានីលីដែលព្រមទាំងស្វាមីរបស់គាត់បាទសូមអធិស្ឋានផងដោយសារខ្ញុំផ្លិចឈ្មោះស្វាមីរបស់គាត់បាទដែលបានឧបត្ថម្ភបាទគាត់ដែលបានគាត់ឧបត្ថម្ភមកឲ្យខ្ញុំទិញបាយប្រអប់ចំនួន100ប្រអប់ដើម្បីចែកជូនទៅដល់អ្នកបោកសម្រាមតាមថ្នល់ក៏ដូចជាអ្នកខ្សត់អ្នកខ្សោយនៅតាមដងផ្លូវជាដើមបាទឥឡូវនេះខ្ញុំបានមកកំងបាយបងអូនស្រីរតចំនួន50ប្រអប់សិនហើយស្អែក50ទៀតគ្រប់100បាទអញ្ចឹងឪពុកម៉ែបងប្អូនសូមអញ្ជើញរីករាយតាមដានទស្សនានៅការវិច្ឆិកម្មរវាងស្រីរតហើយនឹងខ្ញុំពុវត្តនិងពុតៈដូចតទៅបាទសូមអញ្ជើញបាទខ្ញុំបាទសូមគ្រប់ជម្រាបសួរសាជាថ្មីម្ដងទៀតបាទពុកម៉ែបងប្អូនបាទហ្នឹងហើយបើកម៉ាស់តិចហ្នឹងបាទឥឡូវនេះនេះជាសកម្មភាពដែលពួកខ្ញុំវិច្ឆិកម្មបាយភ្លឺមន់ពុកម៉ែបងប្អូនដើម្បីយកទៅចែកជូនទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងដែលគាត់មានជីវភាពខ្សត់ខ្សោយជាពិសេសអ្នកមីងដែលបងស្រីបាទជាពិសេសបងស្រីដែលជាម្ចាស់នៃថាវិការបានឲ្យខ្ញុំមកកំងបងប្អូនស្រីរតបាទដើម្បីឲ្យគាត់មានកិច្ចការងារធ្វើអញ្ចឹងណាហើយគាត់លក់ដាច់ផងហើយទី1ទី2កំងបាយផ្លូវមន់នេះគឺដើម្បីយកទៅចែកជូនជាពិសេសអ្នកបោកសម្រាមនៅតាមដងផ្លូវបាទអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែវិច្ឆិកម្មជាមួយបងអូនដើម្បីខ្ញុំយកទៅចែកជូនទៅដល់ពួកគាត់បន្តអញ្ចឹងឪពុកម៉ែបងប្អូនសូមអញ្ជើញរីករាយពីសកម្មភាពពួកខ្ញុំដូចតទៅបាទសូមអញ្ជើញបាទដាក់ចឹងហ្នឹងចាសកម្មភាពបងបាទគាត់បើចឹងហើយមានចងអីហ៎ចងទៅគាត់ទីខាងវាធំទៅវាធំហ៎ធំទៅធំវាបាទទេដាក់ស្បងហើយណាសភាវាលភាទឹកគាត់ស្មៅអូខេអូខេអូខេដាក់ស្អោះបងប្អូនបិយនេះធ្វើតាមយើងបើអីបងចូលឲ្យចងឲ្យដាក់លើកអីហ៎បាទចាំឲ្យដាក់ពេលនេះស្លាចាំលើកណាស្លាដាក់តុកដាក់លើតុកបានហ៎នេះជំនៀតនេះជំនៀតហ៎បាទពុកម៉ែបងប្អូនបាននេះមានបាយមួយប្រអប់ភ្លើមន់មួយដុំហើយភ្លើមន់នេះឈ្ងុយហ៎ពុកម៉ែបងប្អូនអើយឈ្ងុយបាទហើយនឹងទឹកមានទឹកមួយដបផងដែរបាទហើយខ្ញុំឈរចិត្តនេះគឺមានអារម្មណ៍ថាឈ្ងុយឈ្ងុយខ្លាំងមែនតើនេះឈ្ងុយដែរបងឈ្ងុយហ៎ឈ្ងុយខ្លាំងមែនតើបាទដល់ស្រក់ទឹកមាត់អត់ទាន់ញ៉ាំបាយផង
តែមិនស្វ័យទេសំខាន់យកតែចែកជូនពួកគាត់ហើយចាំពួកខ្ញុំញ៉ាំតាមក្រោយបាទសុខចិត្តហើយសិនចាំរួចរាល់ការងារចាំយើងម្ដងតាមហើយបាទបាទគ្រប់ជំនួយទៅដល់ពុកម៉ែបងប្អូនទាំងអស់បាទមិនក្រៅប្រទេសផងដែរបាទថ្ងៃនេះគឺបានមកកំងបាយប្រកបទៀតហើយបាទជាមួយពុទ្ធបាទនៅប្រយ័ត្នច្រឡំថ្ងៃនេះគឺកំងបាយចប់ចែកជូនទៅដល់ប្រជាជនវិញតែគាត់ជាពីខាងសៅរបស់ជាបងប្រាំតាំងមកបងបាទហើយថ្ងៃនេះគឺដែរបានថាបការពីបងម៉ានីលីម៉ានីលីព្រមម៉ានីលីព្រមទាំងស្វាមីហើយក៏សូមអធិស្ឋានពុកម៉ែបងប្អូនផងដែរដោយសារខ្ញុំបានភ្លេចឈ្មោះស្វាមីបាទរបស់បងស្រីណាខ្ញុំភ្លេចឈ្មោះសូមអធិស្ឋានផងបាទខ្ញុំចាំនៅបងស្រីម៉ានីលីបាទម៉ានីលីបាទព្រមទាំងស្វាមីអញ្ចឹងយើងថ្ងៃហ្នឹងយើងយកទៅចែកជូនទៅដល់មិញអ៊ំអ៊ំដែរគាត់បោះសម្រាមបងបាទមិនថាបោះសម្រាមឬក៏អ្នកសោកសៅផ្សេងៗទៀតបាទតាមដងផ្លូវឲ្យតែសោកសៅយើងចែកជូនបាទអញ្ចឹងពុកម៉ែបងប្អូនទស្សនាពីទស្សនភាពពួកខ្ញុំកំពុងតែច្រោបាយបាទបងគ្នាបាទបាទមិនជាពិសេសសកម្មភាពក៏អីបងកាមលីលោកកាមលីកាមលីម្លិះគេម្លិះរួតទេកាមលីម្លិះរួតឬម្លិះលា180000នេះសិទ្ធិភាពមើលតាខាងណាលឿនជាងខាងណាបាទមើលពីនេះហ្នឹងមើលខាងណាទៀតអរេយើងអត់តន់យីដល់បាយបងយើងអត់តន់អ្នកជំនាញទេយើងអត់ដែលអត់មានជំនាញបាទអត់តន់ទេប៉ះគាត់មកជួយគាត់មកដៃមកជើងអញ្ចឹងណាក៏លោបានបានបាយហើយក៏ខាវបាទជួយគាត់មកដៃមកជើងអញ្ចឹងទៅក៏លោបានមកដៃមកជើងខាវភ្នែកហ្នឹងបងបាទមិនក៏លោបានខាវភ្នែកហេអឺមកពេញទៅលេប្រយ័ត្នផ្លេចដាក់ជើងមន់អឺអត់រត់អត់ឃើញដាក់សភាផងហាបងឯងមិនអត់ដាក់ខ្ញុំដាក់រហូតតើមកដាក់រហូតតើគេដាក់មកផ្លេចជើងដល់បងដាក់មួយថ្ងៃប្រហែល5អ្នកដាក់ថានេះយឺតដល់នេះយឺតឲ្យតែអ្នកចោះហ្នឹងឲ្យលឿនទៅគេចោះពីអ្នកថាបាទចុងចងចងចងមិនទូអត់ទេដាក់តាក់ពីលើហើយដាក់ហើបដាក់ទូមកដាក់ទូមួយភ្លឹមទូទូក្រៅអត់មើងយកតែញាប់ពេជ្រផ្លេចដាក់ផ្លូវមន់ហ្នឹងមកបាយទៅទេបងអានេះហូបនឹងកាហូបនឹងហូបបាយទៅទេបងយកយកយកអឺជួយយកពុកម៉ែបងណាដាក់មកបបឡោះជួបបណ្ដាភៀទឹកមាត់បណ្ដាចាំហ្នឹងហើយបូទូចទៅដល់ណាដល់នៅហ្នឹងបងអូនបូទូចដល់ផ្ទះហើយណាបាទបើយកសុខភាពគាត់
ភាពមានមិនហ្នឹងដឹងជាងប្រពន្ធគេទៀតបាទផ្លេចឆ្នាំមួយផ្លេចយកឆ្នាំលេបចាដល់ពេលខ្ញុំទៅសញ្ញាទៅខាងនេះប៉ុន្តែគាត់ធ្លាប់នៅស្រុកព្រៃដល់ពេលគាត់មកទីក្រុងគាត់រៀងរបៀបថាអឺដូចថាអត់ធ្វើមានកម្លាំងកំហែងទៅ36លីត្របាទដល់ពេលគាត់ទៅដល់ស្រុកព្រៃវិញគាត់មានកម្លាំងប្រើវិញភ្លាមបាទអញ្ចឹងដូចនេះអញ្ចឹងគេហៅថាធ្លាប់ចាញ់ទឹកចាញ់ដីអញ្ចឹងបាទទូលលឿនវិញអូនការងារខ្ញុំក៏ប៉ិតខ្ញុំជំនាញហើយអញ្ចឹងអត់អត់ប្រហើមើលផងមិនចាត់អត់ផ្លូវមន់លឿនណាប្រហើមើលផងរត់ខាងគាត់ថាខ្ញុំយឺតបាយលឿនហ៎យ៉ាត់បាយទៅទេណាខ្ញុំលឿនណានេះដឹងណានៃខ្លះនេះវល់ហើយនេះអត់ទេមកជូរនេះខ្ញុំអត់ដឹងទេដឹងតែមកជូរនេះបងគេថាខ្លួនឯងវត្តខ្ញុំចឹងបាទពុកម៉ែបងប្អូនបាទមានអីសុបាយជាងការធ្វើបុណ្យនេះពុកម៉ែបងប្អូនការជួបជុំគ្នាដើម្បីធ្វើបុណ្យធ្វើទានបានកសលមគ្គផលគឺសុបាយខ្ញុំចូលចិត្តបាទខ្ញុំនៅតែចូលចិត្តការចែករំលែកសេចក្តីល្អបាទចែកជូនទៅដល់អ្នកស្ដាប់អ្នកស្ដាប់គឺខ្ញុំសុបាយចិត្តមកអោយខ្ញុំវិញហើយខ្ញុំរីករាយនឹងធ្វើបាទហើយជាពិសេសដាក់ស្បោងនឹងវាជាពិសេសបានការលើកទឹកចិត្តនឹងការអនុស្សរ៍ឆ្លាញ់ពីពុកម៉ែបងប្អូនជាទឹកចិត្តដ៏សំខាន់មួយនឹងការគ្រប់គ្រងជួយលែកសំខាន់ការគ្រប់គ្រងបាទការគ្រប់គ្រងជួយលែកជួយแชร์ជួយខមមិនក៏ដូចបាទជួយ Subscribe Subscribeបាទនេះហើយជាកម្លាំងចិត្តបាទជាកម្លាំងចិត្តដល់មុតមមរបស់ពួកខ្ញុំទាំងអស់គ្នាបាទអឺដែលឲ្យពួកខ្ញុំធ្វើកិច្ចការដោយមិនចិនណាយមិននឿយហត់បាទដើម្បីឲ្យចែករំលែកសេចក្តីល្អទាំងអស់នេះហើយកាលណាធ្វើទៅពួកម៉ែបងប្អូនអត់គ្រប់គ្រងក៏មិនមានកម្លាំងក្នុងការធ្វើដែរពួកម៉ែបងប្អូនក៏មានកម្លាំងដែរតែនៅតែធ្វើក៏ប៉ុន្តែដោយថាមិនមានកម្លាំងនៅក្នុងការសុបាយរីករាយបាទធ្វើតែដូចហាវបាទដូចហាវហាវមិនធ្វើដូចហាវមិនអត់មានកម្លាំងអត់មានកម្លាំងអត់ទេបាទអត់មានកម្លាំងធ្វើហីហើយនៅពេលដែលពុកម៉ែបងប្អូនគ្រប់គ្រងលើកទឹកចិត្តគឺពួកខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើកម្លាំងមកពីខាងណាទេបាទមិនថាយប់មិនថាថ្ងៃមិនថាក្តៅមិនថាត្រជាក់រងាញ័រញាក់ប៉ុណ្ណាក៏ពួកខ្ញុំនៅតែធ្វើបាទនៅតែធ្វើពុកម៉ែបងប្អូនបាទកម្លាំងចិត្តគឺសំខាន់ជាងទឹកលុយបាទសំខាន់ជាងទឹកលុយមែនអូនចាចាពុកម៉ែបងប្អូនខ្លះគាត់ឆ្ងល់ដូចបងវឋាគាត់ថាពីរនាក់ហ្នឹងឲ្យតែពូទូយត់នៅតាំងមកតាផ្ទះរីរាល់ទៀតហ៎បាទធ្វើម៉េចបើចៃដនអញ្ចឹងហើយបាទពុកម៉ែបងប្អូនគាត់កំងឲ្យមកកំងបាយបងប្អូនរត់ដើម្បីយកទៅចៃជូនទៅដល់អ្នកសត្វអ្នកខ្សោយអញ្ចឹងអាពួកខ្ញុំត្រូវទៅមកអញ្ចឹងណាតាក់ទៅហេតុអីចឹងព្រោះលើពេញយប់បងប្អូនបាយយកចៃទៅតែបងតាំងយូរហើយនេះ
ឡើងដល់ពីអូនខ្ញុំញាប់ពេកព្រោះខ្ញុំមិនភ័យទេបងមានតែមួយទេបងមកមកបអើដោយសារការណាធ្វើបាយភ្លើមន់ចេះបាទគឺថាមានភាពស្រួលហើយឆ្ងាញ់ហើយតំណងបាទពុកម៉ែបងប្អូនបាទតែចូលចិត្តបើសិនជាយើងខ្ចប់ជាមហូបអីផ្សេងផ្សេងគឺថាសើមប្របិបបាក់ពិបាកអញ្ចឹងណាគឺភ្លើមន់ហ្នឹងគឺក្មេងក្តៅចាស់ក្តៅក៏គាត់ចូលចិត្តពិសាដោយសារមានអាជារសឈ្ងុយឆ្ងាញ់ជាពិសេសគឺថ្មីដៃបងប្អូនស្រីរតក៏មិនធម្មតាដែរក្នុងការប្រឡាក់នៃសាច់មននេះគឺតំណងខ្លាំងណាស់ពុកម៉ែបងប្អូនបាទដូចជាឃ្លីបវីដេអូមុនខ្ញុំបានបង្ហាញពុកម៉ែបងប្អូនម្ដងហើយពីសកម្មភាពបងប្អូនស្រីរតគាត់កំពុងតែឈរបំពងយ៉ាងសង្ហានោះបាទឃើញថាមានការខ្លិននោះឈ្ងុយឈ្ងប់បាទឲ្យពណ៌សម្បុរក៏ក៏សស្អាតបាទអញ្ចឹងខ្ញុំក៏មានចំណាប់អារម្មណ៍តាក់ទាញក្នុងការហូបដែរបាទអញ្ចឹងសង្ឃឹមថាក្មួយក្មួយក៏ដូចជាពុកម៉ែបងប្អូនដែលគាត់ខ្សត់ខ្សោយគាត់បានទទួលទានហើយគាត់ឆ្ងាញ់បាទគាត់ឆ្ងាញ់ហើយគាត់នឹងកោតសរសើរពីថ្មីដៃនៅចុងភៅបាទចុងភៅនោះគឺបងប្អូនស្រីរតប្រពន្ធពូទូចបាទប្រពន្ធពូទូចភរិយាពូទូចហើយពូទូចគឺជាស្វាមីបាទជាស្វាមីបាទហើយបងប្អូនរតជាភរិយាពូទូចជាស្វាបាទមៃបាទចឹងរួចរាល់ហើយពុកម៉ែបងប្អូននេះចំនួន50ប្រអប់បាទរួមទាំងទឹកសុបមួយដបហើយឥឡូវនេះពួកខ្ញុំនឹងវិចខ្ចប់បូនតា25ខ្ញុំ25បាទបានដឹកអស់ក្នុងម៉ូតូមួយណាដោយសារពួកខ្ញុំជិះម៉ូតូទេហើយដែលថាបការទទួលបានពីបងស្រីម៉ានីលីបាទដែលព្រមទាំងស្វាមីបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកដែលគាត់ឧបត្ថម្ភថាបការដល់ថ្លៃថ្លានេះមកដើម្បីឲ្យពួកខ្ញុំមកកំងបាយបងប្អូនស្រីរតដើម្បីយកទៅចែកជូនទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងមួយក្មួយដែលគាត់ខ្សត់ខ្សោយហើយឥឡូវនេះចំនួន100ប្រអប់ប៉ុន្តែឥឡូវនេះខ្ញុំដាក់បានតែ50សិនហើយស្អែកខ្ញុំនឹងមកយក50ទៀតបាទអញ្ចឹងសូមអញ្ជើញរីករាយបន្តពីសកម្មភាពទៀតបាទសូមអញ្ជើញថងខ្មៅបែកញើសបែកញើសអូដាក់ទឹកមកដបត្រជាក់ត្រជាក់ឆ្ងាញ់ហ្នឹងតាហូបបាយនៅហើយហើយបងតោះមកហូបបាយផងបាយថ្ងៃនេះស្ងោរម្ទេសស្ងោរម្ទេសយ៉ាងឆ្ងាញ់បីដៃឆ្ឆាច់ហ៎ដៃឆ្ឆាច់ទៅបីដៃឆ្ឆាច់ឲ្យកោះអាអីអានេះបាយហូបតែ3 2 4 512ទៅហ្នឹងហើយ
នេះយើងជិះម៉ូតូរៀងពិបាកបើថាមានកូនឡានទូចយើងដាក់កូនឡានហើយថ្ងៃ200បបក៏បានចង់500ក៏បានសំខាន់វាធ្វើបានតែតែអីចាំខ្ញុំចិត្តតិចតិចហ៎ឆ្នាំ2090ហ៎ឆ្នាំ2090ខែ13ខ្ញុំតិចចិត្តតិចហ៎លុយផ្លែកពីលើមកចិត្តតាំងចិត្តតិចហ្នឹងហើយតិចនឹងតែអត់តិចតិចបានតែអត់តិចអឺបោចទិញជាបានហើយបើតលក់ផ្ទះហើយទៅនៅក្នុងឡានហ្នឹងហើយតោះចេញដំណើរត់ទៅដែរអត់ទៅជួយចែកហ្នឹងហើយទៅហៅបញ្ញាហើយមកទៅជួយចែកបញ្ញាហើយអូវិញណាទៅហ៊ានទៅបាត់ហើយបាត់ទ្វារបាត់អីហើយ5ថ្ងៃច្រឡំបានបងប្អូនចាំទៅតាមដានទស្សនាបន្តទៀតពីកម្មវិធីចែកបាទបាទអញ្ចឹងពួកខ្ញុំត្រូវធ្វើដំណើរទៅឥឡូវនេះដើម្បីទៅចែកទៅដល់ពួកគាត់អត់ទាន់មេឃរៀងសាលាពួកម៉ែបងប្អូនបាទហ្នឹងហើយអញ្ចឹងពួកខ្ញុំត្រូវទៅបន្តទៅទៀតហើយបាទអញ្ចឹងក៏សូមវីដេអូនេះក៏សូមអរគុណទៅកាន់ពួកម៉ែបងប្អូនទាំងអស់ដែលតែងតែគ្រប់គ្រងនិងអនុស្សាវរីយ៍ពួកខ្ញុំហើយនឹងផ្ដល់ការងារពួកខ្ញុំធ្វើបាទសូមអរគុណច្រើនហើយនឹងជូនពរសុខភាពល្អដល់អ្នកគ្នាបាទជម្រាបលាប៉ាទេសិនរងចាំទៀតទស្សនានៅសកម្មភាពពួកខ្ញុំទៅចែកតាមឡងផ្លូវបន្តទៀតនៅវីដេអូមួយទៀតបាទសូមអញ្ជើញបាទវគ្គក្រោយបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ